ើខ្លាំងស្វាមីម្ចាស់ប្រែនឡាកាម៉ូទទួលមរណភាពហើយដោយសារករណីប្លន់សម្លាប់មហាជនជាពិសេសបណ្ដាអ្នកលេង Facebook បានសម្ដែងការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីឃើញមានការផ្សព្វផ្សាយពេញបណ្ដាញសង្គមពីករណីមរណភាពរបស់ស្វាមីម្ចាស់ប្រែនឡាកាម៉ូកាលពីយប់កាលពីរាត្រីថ្ងៃទី10ខែមេសា2024ដោយសារមានករណីចោរប្លន់យ៉ាងណាពាក់ព័ន្ធបញ្ហាខាងលើនេះគេមិនទាន់ឃើញមានប្រភពណាមួយចេញមកបញ្ជាក់លម្អិតជុំវិញហេតុការណ៍ដែលបានកើតឡើងនេះឡើយប៉ុន្តែនៅលើគណនី Facebook របស់អ្នកស្រីមេសចាន់ដាលីនដែលជាភរិយានិងជាម្ចាស់ប្រែនផលិតផលខាងលើក៏បានបដូរ Profile ជាពាក្យកាន់តុង OIP ខណៈពេលដែលមិត្តភ័ក្តិជាពិសេសបណ្ដាអ្នកសិល្បៈជាច្រើនក៏បានបង្ហោះសារសម្ដែងការតក់ស្លុតចំពោះដំណឹងខាងលើនេះផងដែរចាស្មានមកដល់ទេបងប្អូនមានករណីនេះកើតឡើងដែលស្វាមីរបស់ម្ចាស់ប្រែនឡាកាម៉ូត្រូវបានចោបាញ់សម្លាប់នៅក្នុងផ្ទះរបស់ខ្លួនឯងតែម្ដងដែលតាមព័ត៌មានបានឲ្យដឹងថាមានអ្នករបួសម្នាក់ទៀតដែលជាតារា TikTok ដ៏ល្បីគឺកញ្ញាសុកលីនគាត់បានរងរបួសនៅក្រោមចង្ការហើយចំណែកឯចោវិញក៏បានបាញ់សម្លាប់ខ្លួននៅក្នុងផ្ទះនោះទៀតបងប្អូនរឿងមិនដឹងថាលំអិតបែបណាយើងមានតែតាមដានបន្តទៀតប៉ុន្តែក៏សូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំជាទីបំផុតចំពោះគ្រួសាររបស់លោកជំទាវម្ចាស់ប្រែនឡាកាម៉ូផងដែរ